ព្រលឹមឡើងបាត់កជ្រុយទៅណាបាត់ហើយរើប្រើបោកកៅបោកអីមិនបានសោះខ្ជិលខ្ជិលព្រលឹមឡើងដើរបាត់កជ្រុយអាកជ្រុយ ហើយហើយតើអីទៀតហើយធនណា អត់មានធុញទេកជ្រុយកៅហែងយកទៅបោកភ្លាម អត់នឹងចេះបោកទេមកអញបោកទៅ អីកជ្រុយគ្មានរឿងមិនចេះទេកូនចេះតែបោកបោកទៅឲ្យទៅហើយទេយកទៅបោក កូនមកអញទៅណាតាមមកផអោណាន ម៉ែទៅផ្ទះក្តឿនមួយផ្លែទៅរើទិញអីស៊ីមកវិញម៉ែមានរបស់ផ្ញើបោកឲ្យហើយលឺអត់ ហើយឲ្យចេះបោកឲ្យទេលោកកយធនណា ទៅមកពីផ្ទះក្តឿនឃើញសាច់អាំងគេលក់នេះតំណងពេកទិញពីរចកាស៊ីពីអ្នកកជ្រុយមកចកាម្នាក់ ពីដំបងថាស៊ីតែឯងទេតែគិតដល់កូនអើយហួយដឹងកជ្រុយបោកកៅហើយនៅនោះនៅផ្ទះនោះ បោកកៅនៅខ្មែរបោកកៅនៅខ្មែរ ហឺហើយកជ្រុយថ្លៃនោះអោងើបអោងើបនោះ